ពេលមានជីវិតត្រូវគិតប្រយោជន៍វេលាហិនហោចមិនមែនរបស់យើងពេលវេលាមកដល់ត្រូវកុំប្រមាទពេលវេលាកន្លងទៅត្រូវដឹងអនិច្ចាពេលបានលៀបត្រូវចេះបរិច្ចាគពេលក្រត្រូវប្រឹងរកឲ្យចេះគ្រប់ពេលបានយសត្រូវចេះដាក់ខ្លួនពេលបាត់យសត្រូវចេះលើកចិត្តពេលបានការសរសើរត្រូវកុំវង្វេងពេលគេនិន្ទាត្រូវចេះយកមកគិតពេលសុខត្រូវសិក្សាមើលហេតុពេលទុក្ខត្រូវទទួលដោយបញ្ញាពេលមានរាគៈត្រូវឃើញកិលេសពេលធុញទ្រាន់ត្រូវឃើញការពិតពេលនៅជុំបណ្ឌិតត្រូវចេះស្ដាប់ពេលនៅម្នាក់ឯងត្រូវចេះស្ងាត់ពេលរីករាយត្រូវចេះសង្រួមពេលអបសុខត្រូវគួងចិត្តធ្វើការពេលធ្វើការត្រូវគិតប្រយោជន៍ពេលសម្រាកត្រូវចេះស្ងប់ពេលសម្រេចត្រូវកុំហួងហែងពេលដួលត្រូវក្រោកដើរបន្តពេលនៅរស់ត្រូវត្រៀមស្លាប់ផងពេលស្លាប់ត្រូវពឹងបន់ខ្លួនឯងពេលមានបញ្ញខណ្ឌត្រូវកំណត់ដឹងពេលអស់បញ្ញខណ្ឌត្រូវនិព្វានសម្បត្តិកំណើតមួយសន្លឹកចាប់ដើមជីវិតបរិញ្ញាបត្រមួយសន្លឹកត្រូវប្រឹងប្រែងរហូតជីវិតសម្បត្តិអាពាហ៍ពិពាហ៍មួយសន្លឹកជាប់ចំណងមួយជីវិតអត្តសញ្ញាណប័ណ្ណមន្ត្រីមួយសន្លឹកត្រូវប្រកួតប្រជែងមួយជីវិតប័ណ្ណធនាគារមួយសន្លឹកត្រូវលំបាកហត់នឿយកាយចិត្តមួយជីវិតលិខិតតែងតាំងមួយសន្លឹកត្រូវរវល់ខ្វល់ខ្វាយបន្ថែមមួយជីវិតបានសរសើរមួយសន្លឹកត្រូវវង្វេងភ្លេចខ្លួនរហូតមួយជីវិតសម្បត្តិមរណភាពមួយសន្លឹកត្រូវបញ្ចប់រឿងមួយជីវិតស្លឹកឈើរុះរយយប់រួចហើយថ្ងៃច័ន្ទពេញបរមីអសុចបូជាសបិនមិនល្អកន្លងវេលាញាក់ចាក់និន្ទ្រានឹកព្រះសម្មារលក់ជីវិតទ្វីបលោកធំធេងភ្ញាក់ឡើងម្នាក់ឯងសបិនស្នេហាសូមតែបេះដូងវិលចូលអោរាបូជាជីវានៃខមាស្ងប់ស្ងាត់